OK បាទសួស្តីបងប្អូនបាទស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីក្នុងវីដេអូនេះគឺខ្ញុំមានជាប្រភេទ platform មកលុយថ្មីមួយបាទដែលយើងអាចធ្វើការរកលុយបានគឺជាលោះចាប់ពី2ដុល្លារ50សេនឡើងទៅក្នុងមួយថ្ងៃអញ្ចឹងការចុចឈ្មោះក៏អត់ពិបាកទេបងប្អូនគ្រាន់តែការចុចតាម link មកខ្ញុំមកហើយគឺវានឹង load ចូលមកកាន់ bot Telegram ហើយហើយបងប្អូនចុចពាក្យថា start បន្ទាប់មកនឹងចេញបែបនេះហើយបងប្អូនចុចទៅលើពាក្យថា K92 app នេះមកបាទចុចលើវាមកអញ្ចឹងនឹង load ចូលមកកាន់ប្រភេទ platform មួយនឹងតែម្ដង ប៉ុណ្ណឹងទៅគឺយើងអាចធ្វើការចូលឈ្មោះលេងបានហើយហើយវាជាប្រភេទ platform ទៅការវិនិយោគអញ្ចឹងណាបងប្អូនបាទអញ្ចឹងវាមានច្រើនបាទអឺវាមាន Gold One អានេះគឺជា website ធ្វើការវិនិយោគទៅលើមាសណាបងប្អូនអរគ្នាបាទធ្វើការទិញមាសអានេះគឺ Gold One នេះគឺយើងដាក់10ដុល្លារគឺយើងអាចធ្វើការរកបាន2ដុល្លារ50សេនក្នុងមួយថ្ងៃហើយ Gold 2គឺយើងដាក់ចំនួន50ដុល្លាររកបាន11ដុល្លារក្នុងមួយថ្ងៃOK អញ្ចឹងវាមានរហូតដល់ Gold 10បាទ Gold 10គឺដាក់31000រកបាន7288ដុល្លារក្នុងមួយថ្ងៃបាទអញ្ចឹងសម្រាប់ការដាក់លុយគឺបងប្អូនអាចធ្វើការចុចទៅលើថា recharge នេះបាន OK អញ្ចឹងបងប្អូនអាចធ្វើការជ្រើសរើសជាប្រភេទកាក់ UCT Network TRC20 មកក៏ BEP20 បាទអញ្ចឹងបងប្អូនដាក់ជាប្រភេទ network មកបងប្អូនចុច select ទៅមកហើយ copy address ធ្វើការបាញ់លុយចូលទៅគឺ OK បាទហើយសម្រាប់ខ្ញុំគឺបានធ្វើការដាក់ចូលចំនួន10ដុល្លារនេះហើយហើយអញ្ចឹងដើម្បីធ្វើការទិញយើងចូលមកកន្លែងហ្នឹងមកកន្លែង rent ហ្នឹងមកឥឡូវខ្ញុំសូមទិញជាមួយនឹង Gold One នេះបាទ OK ចុចលើនឹងទៀតមក OK ចុចបន្តទៀតមកឃើញបាទគឺ success នេះយើងចូលមកកន្លែង income មកនេះគឺខ្ញុំទិញហើយបាទអញ្ចឹងរយៈពេល24ម៉ោងគឺបងប្អូននឹងទទួលបានបាទ income ម្ដងនេះឃើញទេបាទ អញ្ចឹងអឺសម្រាប់ការរកលុយបន្ថែមទៀតបងប្អូនគ្រាន់តែការណែនាំសមាជិកបងប្អូនទាំងគ្នាបាទអានេះគឺ OK rule របស់គឺ0ដុល្លារកន្លែង check in OK បាទការណែនាំសមាជិកបងប្អូនចូលមកឲ្យ copy link ទៅ share ទៅ social media ផ្សេងៗបានបាទនេះ link ចឹងភាគរយទទួលបាននេះគឺមានខ្ពស់ដែរគឺវាមាន3 team team A team B team C បាទ OK តោះកុំឲ្យខាតពេលយូរខ្ញុំមកបង្ហាញជាមួយនឹងការដកលុយតែម្ដងយើងចុចទៅលើថា withdraw បាទយើងធ្វើការ submit អានេះគឺយើង address បងប្អូនបាទបាទនេះបងប្អូនដកជា UCT TRC 20បងប្អូនដាក់ TRC 20មកបងប្អូនជា BEP20 បងប្អូន select យក BEP20 មកចឹងខ្ញុំដកជា BEP20 បាទដាក់ address បញ្ចូលហើយដាក់ password មកបាទ OK យើងធ្វើការ submit មក password 6ខ្ទង់បងប្អូនបាទឥឡូវយើងមកធ្វើការដកលុយទាំងអស់គ្នាបាទក្រុមគឺយើង select យក address បាទហើយអានេះដាក់ទឹកលុយគឺចំនួន2ដុល្លារ50សេនខាងក្រោមគឺ password របស់យើង OK ពេញហើយអស់ហើយបាទហើយយើង submit មកនេះ withdraw success នេះបាទអញ្ចឹងការដកលុយនេះគឺជោគជ័យហើយយើងគ្រាន់តែការរងចាំអាចចន្លោះពី3ទៅ5នាទីទេបងប្អូនបាទអញ្ចឹងការលេងជាមួយនឹង platform នេះគឺមានតែប៉ុណ្្នឹងទេបាទគឺមានពិបាកទេហើយចូលកន្លែង company profile យើងចូលមើលព័ត៌មានអានេះបាទសមាជិកសព្វនិក OK បាទនេះបាទបងប្អូនអាចចូលមើលតាមនឹងបានបាទហើយសម្រាប់លុយខ្ញុំធ្វើការដកហ្នឹងគឺចូលហើយនេះបាទគឺ2ដុល្លារ50សេនបាទគឺខាងលើនេះកំពុងតែធ្វើការ processing បាទនៅក្នុង Binance អញ្ចឹងយើងធ្វើការរងចាំបន្តិចសិន OK បាទឥឡូវគឺយើងចូលមកឆែកមើលទាំងអស់គ្នាបងប្អូនបាទអានេះទឹកលុយខ្ញុំបានធ្វើការដាក់អឺធ្វើការដកណាបាទគឺចំនួន2ដុល្លារ50សេនអញ្ចឹងគឺការដកលុយគឺលឿនមែនតើបាទបាទហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទចំពោះបងប្អូនដែលថ្មីកុំភ្លេចជួយធ្វើការ Subscribe នៅ Channel របស់ខ្ញុំណាមួយផងបាទ។